ចាលឺតាបង បង លឺតាឈប់បងឡូចា មកនេះច្បាស់បង ច្បាស់ហើយ មកនេះច្បាស់ហើយបង ច្បាស់ហើយ បាទខ្ញុំចង់និយាយជាមួយថានេះទូរស័ព្ទបងត្រីកំពុងតែមានសំណាងពីស្ថាប័ននៃក្រុមហ៊ុន Nokia KH សម្រាប់ផ្ដល់រង្វាន់ជូនបងមកណា អើយរង្វាន់អីបង អានេះមិនមែនជារឿងលេងសើចបងណាទូតែមានជាបុគ្គលខ្ញុំជូនមួយចំនួន ចាអើយថាអូយចាំតិចបងទៀតគាត់ផ្ទះចិត្តនេះឡូ បាទលឿនបង ចាអើយរង្វាន់អីគេបង បាទជួននេះដើម្បីជាការលើកទឹកចិត្តដល់អតិថិជនដែលកំពុងប្រើប្រាស់ចរាចរណ៍ទូរស័ព្ទទូទាំងប្រទេសជាតិនៃកម្ពុជាផ្ទាល់ដល់បងណា ចាប៉ុន្តែអើយរង្វាន់អីបង បាទរង្វាន់ដែលការផ្ដល់ជូននេះមានចំនួន5រង្វាន់បងណា ចា រង្វាន់ទី1រួមមានរថយន្ត Ford Ranger បរិឆ្នាំ2014រង្វាន់ ហើយអីទៀតបង អញ្ចឹងខ្ញុំចង់ជំនួសថានៃបងត្រីបានតែរង្វាន់ទី2ទៅ89ដុល្លារចំនួន1រង្វាន់បង ចាហើយខ្ញុំត្រូវទៅបើកនៅណា បាទបងអាចបើកបានតាមបណ្ដាធនាគារឬក៏តាមវិធីធនាគារកាលកាណាឌាឬ ACB ដែរបង ចា នឹងការតបតពួកអ្នកនៃសម្ងាត់របស់បងតាមប្រព័ន្ធភ្នាក់ងារវិញ ចាហើយទៅបើក ក្នុងធនាគារដែរបង អត់មានផងហើយទៅបើកនៅណា អញ្ចឹងបង បើកពេលណា ប្រើប្រាស់នៃប្រព័ន្ធ Smart Hero ទេបង អត់ផង បាទចឹងបងទិញស៊ីមកាតប្រព័ន្ធ Smart Hero មួយបាទទិញស៊ីមផ្ទាល់ខ្លួនមួយ ហើយធ្វើម៉េចទៀត បាទទិញស៊ីមហ្នឹងឲ្យដាក់ចូលក្នុងទូរស័ព្ទដៃមួយយល់បង ចា ដើម្បីឲ្យបងកាត់បញ្ជាក់លេខនេះនៅក្នុងទូរស័ព្ទដៃរបស់បងណា ចា ដើម្បីឲ្យបងការបង្កើតគណនីមួយផ្ទាល់ខ្លួនចឹងបងយកទៅប្រាក់របស់បងផ្ទាល់ខ្លួនក្នុងការវាបញ្ចូលទៅលេខរបស់បងដែលសុំទិញថ្មីហ្នឹងណា ម៉ាន ដើម្បីការបង្កើតឈ្មោះបងមកបាទតាម2500ស្មើនឹង2លានរៀលក្នុងការរំកិលបងណា ចា យល់ទេបង ហើយហើយខ្ញុំត្រូវទៅបើកហ្នឹងនៅណាពេលណាពេលណា មកទីឆ្ងាយដែរបង ហើយខ្ញុំត្រូវអើយដាក់លុយចូលក្នុងអើយលេខហ្នឹង បងផ្ទាល់បាទ ថ្ងៃហ្នឹង បងពេលទៅនេះវិញបងកុំឲ្យអ្នកណាគេដឹងថាបងនោះវាចូលទៅប្រាក់លេខរបស់បងផ្ទាល់ខ្លួនបងណា ចា បងព្រោះដើម្បីកុំឲ្យគេស្គាល់លេខគណនីរបស់បងយល់ទេបង ចា អាជំងប្រាប់ថាលេខរបស់បងចូលនេះជាលេខរបស់បងប្អូនបងឬសាច់ញាតិរបស់បងនៅទីណាបានប៉ុន្តែលេខនេះជាលេខរបស់បងស្រីដែរយល់ទេបង ចា លេខនៅដៃបងកាយបាននៅដៃបងមកបងមិនប្រាប់គេអ្នកណាគេស្គាល់បងយល់ទេបង ចាហើយខ្ញុំត្រូវរង្វាន់ប៉ុន្មាន បាទ10000ដុល្លារមកណាស្មើ40លានរៀល 10000ដុល្លារ អានេះមិនមែនជារឿងនេះទេបងណាមិនមែនបងនោះវាទៅកាក់របស់បងទៅឲ្យអ្នកណាម្នាក់មួយលេខអ្នកណាម្នាក់ផ្សេងទេបងណា ចា បាទយល់ទេបង ចា បាទចឹងបងមានទូរស័ព្ទដៃមួយហើយបងទិញស៊ីមកាត Smart Hello មួយឬក៏បាទមានបាទបងប្អូនបងឬក៏ ចាំចាំចាំតិចទៀតបានអត់ខ្ញុំខ្ញុំរំភើបខ្ញុំអត្រូវដល់10000ដុល្លារ បាទចូលបងការពីស៊ីមកាតបាន ចា បាទមានការការបដិបត្តិជាយ៉ាងហេតុដល់ប្រការមួយចឹងមកទៅកុំកុំកុំ ចា ហៅឡូ ឡូលឺតា បាទបងសុខហើយបងបកមូលបងវិញហ្នឹង ហើយថ្ងៃអត់ធ្វើអីផងអ្នកក្រហ្មងទៅពេលលឺលឺត្រូវ10000ដុល្លារអញ្ចឹងខ្ញុំរំភើប ខ្ញុំបងអាចមានលទ្ធភាពក្នុងការតភ្ជាប់អ្នកនេះបងកើតបង អឺចាំខ្ញុំខ្ចីគេសិន ព្រោះបងអត់មានឈ្មោះក្នុងកងធនាគារហ្នឹងសូមអធិស្ឋានបងអញ្ចឹងបងបានប្រកាសឲ្យបងយកទៅវាចូលតាមថ្ងៃនេះវាទៅលេខរបស់បងចំទិញថ្មីណាទៅបងមានលេខ ខ្ញុំខ្ញុំខ្ញុំទិញស៊ីមថ្មីមួយហ្នឹងហើយហើយទៅខ្ញុំត្រូវយកលុយអឺ